ការស្ដាប់ប្រៀបដាស់តាមផ្លូវពាវាពាការធ្លាប់កឹកពីអារម្មណ៍អ្នកដតីដែរឬទេជាសង្កេតឃើញថាបច្ចុប្បន្ននេះទោះបីជាថាកម្រិតជីវភាពរបស់ប្រជាពលរដ្ឋមានការឡើងមែនប៉ុន្តែបញ្ហាសិលធម៌និងសុជីវធម៌ហាក់នៅមិនទាន់បានប្រសើរនៅឡើយសោះ ជាស្ដែងទៅទៅភាពនឹងទង្វើមិនគប្បីមួយចំនួនរបស់ប្រជាពលរដ្ឋមួយចំនួនដោយជាការបន្ទោសបងនោមនៅតាមទីសាធារណៈនិងខាកស្ដោះនិងការមិនគោរពគ្នានៅតាមផ្លូវទីសាធារណៈជាដើមកំពុងតែធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់និងភាពថ្លៃថ្នូររបស់ពលរដ្ឋកម្ពុជាទាំងមូលជាការពិតណាស់បើងាកមកមើលទង្វើហួសចិត្ត មួយចំនួនក្នុងចំណោមទង្វើហួសចិត្តជាច្រើននៅលើទ្រុងផ្លូវវិញអ្នកពិតជាមានការស្ពើមរអើមិនខានអ្នកបើកបរមួយចំនួនមិនថាក្មេងចាស់ប្រុសស្រីទាំងមានទ្រព្យសម្បត្តិជារថយន្តទំនើបទាំងមានជីវភាពមធ្យមនិងខ្សត់ខ្សោយពេលខ្លះពួកគេបានខកស្ដោះនៅពេលដែលពួកគេកំពុងតែបើកបរ ដោយមិនមានអារម្មណ៍អៀនខ្មាស់នឹងថាអ្វីៗដែលពួកគេបានធ្វើអាចប៉ះពាល់ដល់អ្នកដទៃឡើយការខាស់ដោះផ្ដេសផ្ដាស់និងពាវាពាកាលដោយគ្មានសណ្ដាប់ធ្នាប់នៅលើតាមដងផ្លូវសាធារណៈទាំងពេលកំពុងបើកបរជារឿងមិនសមរម្យនិងមិនស័ក្តិសមតទៅសោះព្រោះការប្រព្រឹត្តបែបនេះ ជាទង្វើអសុជីវធម៌និងគ្មានអនាម័យមួយសម្រាប់អ្នកបើកបរដោយវាបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកដទៃដែលកំពុងតែរួមដំណើរលើដងផ្លូវតែមួយជាមួយគ្នាជាខ្លាំងយើងនឹងហៅថាកំហាគឺជាទឹកមាត់ស្លេះឬអ្វីៗដែលយើងនឹងទឹកមាត់ខកចេញពីខាងក្រៅមក បានពេលយើងកំពុងតែបើកបរហើយស្រាប់តែខកស្ដោះតើកំហានោះនឹងខ្ចាយទៅខាងណាប្រកាសច្បាស់ណាស់ពិតជាទៅប៉ះពាល់ដល់អ្នកណាម្នាក់មិនខានដែលកំពុងតែធ្វើដំណើរតាមក្រោយលើផ្លូវរួមជាមួយគ្នាហើយជិះមិនផុតនឹងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ដល់អ្នកដទៃជឿជាក់មិនខាន ដូច្នេះការចែករំលែកមួយប្រសិនបើចង់ខកស្ដោះយ៉ាងណានោះអ្នកគួរតែបញ្ឈប់ការបើកបរមួយរយៈខ្លីសិនហើយរកកន្លែងគួរសមណាមួយដើម្បីធ្វើរឿងនេះបានមួយវិញទៀតអ្នកក៏អាចបង្អន់លបឿនរថយន្តឬម៉ូតូកង់ជាដើមដោយការសរសេរសន្សំ អាចមកយានផ្លូវមកខាងដើម្បីធ្វើរឿងនេះក៏បានដែរតែយ៉ាងណាក៏គួរតែមើលខាងក្រោយឲ្យបានច្បាស់ផងថាមានអ្នកបើកបរខាងក្រោយទៀតដែរឬទេជៀសវាងកំហាខ្ចាយទៅប៉ះអ្នកដទៃដែលនេះជាទង្វើមិនល្អឡើយត្រូវចងចាំថាបើមិនចង់ឲ្យគេជេរប្រមាថទេទោះប្រញាប់ប៉ុណ្ណាក៏ត្រូវតែធ្វើតាមវិធីនេះទើបមានសុជីវធម៌ល្អ